ស្រីតេជន្ទទាំងអស់គ្នាថ្ងៃនេះអេដមីនសូមបដូរចំណារអារម្មណ៍យកដងកីឡាមកបង្ហាញអ្នកទាំងអស់គ្នាម្ដងដែលឥឡូវនេះសន្ទុះនៃការជីតេងដងកីឡាហើយកាត់ទៅតាមដឹកក្រេបនៃរបស់តេជន្ទកំពុងតែពេញនិយមនិងលក់ដាច់មែនទែននៅហាងតាមវិស័យអុបតិចហើយចំណែកម៉ូតវិញគឺសាមញ្ញនិងស្អាតមុំងាយស្រួលក្នុងការពាក់ចូលឬក៏ដោះចេញនឹងអាចឲ្យយើងស្រីជាមួយនឹងខ្សែដែលនៅខាងក្រោយទៅតាមគ្រប់ទំហំរបស់អ្នកពាក់ ចំពោះកញ្ចក់ដែលត្រៀមសម្រាប់ដែលអ្នកទាំងអស់គ្នាបានឃើញនេះមិនមែនជាលេខដឹកគ្រេថមដានទេក៏ព្រោះតែលេខដឹកគ្រេនៃកញ្ចក់នីមួយៗបើយើងរួមបញ្ចូលទាំងលេខញោមនិងអាស៊ីម៉ាត់បញ្ចូលគ្នាគឺលេខដឹកគ្រេនឹងស្មើនឹងលេខ7400ជាងអតិថិជនក៏បានជ្រើសរើសទៅតាមការណែនាំរបស់ហាងតាមវិស័យអុបតិចជាមួយនឹងកញ្ចក់ដែលមានកម្រាស់ស្ដើងមួយចុចបួនដែលជាផលិតផលម៉ាកអេសឡរដែលជាក្រុមហ៊ុនរបស់ទេវរៈ ពីកាត់ហើយសម្រាប់កញ្ចក់គឺមានសភាពស្ដើងនិងមានភាពល្អប្រសើរមែនទែនសម្រាប់ទេជនដែលផ្ដល់គាត់មានភាពងាយស្រួលក្នុងការលេងកីឡាទាំងអស់បានខ្លាចថាបាក់ជ្រុះនិងមើលមិនច្បាស់ទៀតឡើយ